Ja. បាទជំរាបសួរបងប្អូនមិត្តភក្តិនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ជាទីគោរពនៅយប់នេះដូចខ្ញុំបានណាត់អញ្ចឹងគឺមកជួបគ្នានិយាយព័ត៌មានពាក់ព័ន្ធទៅនឹងរឿងផ្ទុះនៅក្នុងបណ្ដាញសង្គម Facebook ដែលពាក់ព័ន្ធទៅចៅសង្កាត់ OP ហាមមិនឲ្យម្ដាយជួបកូនដែលវីដេអូបង្ហោះយប់មិញបង្ហោះព្រឹកមិញនោះហោះយប់មិញដល់ផ្អើលផ្អើលព្រឹកមិញយ៉ាងទៅសម្រាប់ខ្ញុំបន្ទាប់ពីបានដឹងរឿងនឹងភ្លាមគឺខ្ញុំបានតាក់ទងរាជការជូនអៃដមសរទេតអគ្គស្នងការរងកបាជាតិនិងជាស្នងការកបាក្រុងដើម្បីមានវិធានការធ្វើយ៉ាងណាអាចឲ្យកូននិងម្ដាយជួបគ្នាវិញបានយ៉ាងសមត្ថកិច្ចក៏គេបានរួមចំណែកទាំងខណ្ឌទូគោកទាំងខណ្ឌសែនសុខបាទដើម្បីរកច្រកធ្វើយ៉ាងណាឲ្យម្ដាយកូនជួបគ្នាវិញអញ្ចឹងក្រោយពីមានការសម្របសម្រួលគ្នាក្រោមការខិតខំខ្នះខ្នែងរបស់បងអូនស្រីជាផល្លាដែលត្រូវជាចៅហ្វាយនាយរបស់ម្ដាយកុមារនំផងបាទគាត់ខំខិតខំខ្នះខ្នែងគាត់ក៏ជាអ្នកចាប់ដើមផុសដែរផុសព័ត៌មាននឹងដើម្បីឲ្យមហាជនបានដឹងហើយឲ្យមានការអន្តរាគមន៍អញ្ចឹងក្រោយពីមានការសម្របសម្រួលគ្នាទៅថ្ងៃមិញនេះគឺថាមានការព្រមព្រៀងគ្នាខាងលោកចៅសង្កាត់ហ្នឹងនិងក្រុមគ្រួសារហ្នឹងក៏ព្រមបកគលចៅហ្នឹងឲ្យមកម្ដាយវិញហើយដោយឡែកម្ដាយនេះដែលមានបញ្ហាផ្ទៃក្នុងក្រុមគ្រួសារគាត់មានកំហុសឆ្គងអីយ៉ាងណានោះក៏គាត់បានសុំទោសទៅលើឪក្មេកម៉ែក្មេកផងដែរអំពីកំហុសឆ្គងរបស់គាត់តែខ្ញុំសុំមិននិយាយលំអិតឬក៏សម្រាយរឿងផ្ទៃក្នុងគ្រួសារគេជូនបងប្អូនទេខ្ញុំគ្រាន់តែប្រាប់ថាការដោះស្រាយសម្រួលសម្រួលគ្នាបច្ចុប្បន្ននេះទី1ខាងលោកចៅសង្កាត់គាត់បានបកគលចៅហ្នឹងឲ្យមកម្ដាយគេវិញឲ្យម្ដាយគេវិញហើយម្ដាយនេះដែលត្រូវជាកូនប្រសាដែលគាត់មានកំហុសឆ្គងអីកន្លងមកផ្ទៃក្នុងគ្រួសារគាត់យ៉ាងម៉េចនោះក៏គាត់បានដោះស្រាយគ្នាតាមរយៈការសុំទោសឬតាមរយៈការសម្របសម្រួលគ្នាណាមួយដែលអូនស្រីជាផល្លាគាត់ធ្វើការសម្របសម្រួលអញ្ចឹងរឿងរ៉ាវចប់សពគ្រប់អស់ហើយវាអត់មានអ្វីទៀតទេហើយសនុំពយើងបងប្អូនសួរខ្ញុំថាម្ដាយខុសអីខុសអីខ្ញុំអត់និយាយពីព្រោះវាជាកិច្ចការផ្ទៃក្នុងក្រុមគ្រួសារគេមួយណាយើងមិនអាចយកមកទលៀតតដាងនៅក្នុងហ្នឹងទេគេថាចង្គៀងផ្ទះណាភ្លឺផ្ទះហ្នឹងអញ្ចឹងយើងអត់បាច់ចង់ដឹងលំអិតដល់ថ្នាក់ហេកកាយផ្ទៃក្នុងគ្រួសារគេទេខ្ញុំនិយាយនេះខ្ញុំគ្រាន់តែនិយាយសង្ខេបហើយអ្វីដែលខ្ញុំចង់ឲ្យមហាជនដឹងគឺគ្រាន់តែថាលោកចៅសង្កាត់បានឲ្យចៅទៅម្ដាយគេវិញហើយបាទគាត់មិនរៀបរៀងគាត់មិនអីទេមូលហេតុដែលថារៀបរៀងយកមិញហ្នឹងដោយសារថាម្ដាយគាត់មកដល់ភ្លាមគាត់ធ្វើអារម្មណ៍មិនទាន់បានដល់អញ្ចឹងទៅគាត់មិនហ៊ានឲ្យជួបខ្លាច3ទៅធ្លាក់ចៅឬក៏មានបញ្ហាអីទៀតក៏ថាមិនត្រូវអាហ្នឹងដល់អញ្ចឹងទៅធ្វើឲ្យមហាជននាំគ្នាថាគាត់រៀបរៀងមកជួបអញ្ចឹងទៅក៏នាំគ្នាជេរគាត់ពេញ Facebook អញ្ចឹងទៅតែឥឡូវអញ្ចេះរឿងចប់ហើយ
បងប្អូនជាបចៅអីក៏ផ្អាកទៅឈប់ទៅបាទឈប់ជេរឈប់បចៅទៅរឿងក្រុមគ្រួសារគាត់ចាប់ហើយគោបំណងសំខាន់ខ្ញុំយល់ច្បាស់ណាស់បងប្អូនអ្នកលេង Facebook ក៏ដូចតែខ្ញុំដែរអត់ចង់ដឹងរឿងគេឆ្លោះគ្នាយ៉ាងម៉េចអត់ដឹងទេសំខាន់ឲ្យតែម្ដាយកូនគេជួបគ្នាគឺចប់គឺចប់យើងមិនចាំបាច់ដឹងលម្អិតរឿងផ្ទៃក្នុងគ្រួសារគេទេហ្នឹងហើយអញ្ចឹងទេខ្ញុំសូមជម្រាបជូនខ្លីតែប៉ុណ្ណឹងថាមិនបាច់ចង់ដឹងលម្អិតថាឲ្យខ្ញុំទៅនិយាយលម្អិតខ្ញុំអត់និយាយទេពីព្រោះរឿងគ្រួសារអូខេគេខកគេត្រូវអីយើងនិយាយអត់បានទុកឲ្យគេដោះស្រាយទៅក្នុងក្រុមគ្រួសារគេទៅចំពោះមុខបានតែម្ដាយកូនជួបគ្នាទៅបានហើយទទួលយកកូនមកមើលថែទាំអញ្ចឹងទៅចែកគ្នាមើលទៅម៉ាឥឡូវម្ដាយនឹងមើលប្រហែលថ្ងៃអញ្ចឹងទៅអូប្រហែលថ្ងៃក្រោយយកទៅឲ្យខាងជីតាមើលទៅជីតានឹងមើលប្រហែលថ្ងៃឆ្លាស់គ្នាទៅកុំឲ្យថាអាធម្មតាកូនមានកូនមានចៅនឹកគ្នាទៅវិញទៅមកអញ្ចឹងចែកគ្នាមើលទៅហើយពេលវេលាដោះស្រាយគ្នាយ៉ាងម៉េចទៀតអត់ងចាំភាសាគ្នាតាមក្រោយអ្វីដែលសំខាន់គឺម្ដាយជួបកូននេះគឺជារឿងដែលយើងខិតខំនេះគឺជារឿងដែលបងអូនស្រីជាផាឡាគាត់បានព្យាយាមគាត់បានសម្រោះសម្រួលគ្រប់បែបយ៉ាងអញ្ចឹងរឿងហ្នឹងគឺមានតែប៉ុណ្ណឹងខ្ញុំនិយាយខ្លីអត់និយាយវែងឆ្ងាយទេអញ្ចឹងសូមអស់ចុះប៉ុណ្ណឹងខ្ញុំសូមអត់និយាយរឿងអីផ្សេងសូមនិយាយតែរឿងប៉ុណ្ណឹងណាអញ្ចឹងបងប្អូនដែលជាចៅសង្កាត់ដែលជាអីហ្នឹងឈប់ទៅគាត់ត្រូវរើគ្នាវិញអស់ហើយផ្ទៃក្នុងគ្រួសារគាត់ទេរឿងផ្ទៃក្នុងគ្រួសារគាត់ទេអញ្ចឹងទេខ្ញុំសូមអស់មតិយោបល់តែប៉ុណ្ណឹងសូមអរគុណ